លោកនងឈុនអំពាវនាវឲ្យក្រសួងកាងារដោះស្រាយបញ្ចប់ចំនួននៅកាស៊ីណូ Naga World អ្នកវិភាគថាលោកខុនសែនធ្វើច្បាប់កំណត់អាយុនាយករដ្ឋមន្ត្រីឲ្យចូលនិវត្តន៍ដើម្បីទប់ស្កាត់ទំនាស់ផ្ទៃក្នុងបកក្រុមតាមដានស្ថានភាពនយោបាយថាវិបត្តិនយោបាយនៅកម្ពុជានឹងបន្តដល់ឆ្នាំ2022ខាងមុខប្រតិភូមរកុសានៅឃុំតាចេះស្នើអាជ្ញាធរបើកផ្លូវក្រោយសាលាដើម្បីសុវត្ថិភាពសិស្សរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាត់ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពើស្ដាចាលោកនាយកជាទីមេត្រីសហភាពសហជីពកម្ពុជាអំពាវនាវឲ្យក្រសួងការងារដោះស្រាយបញ្ចប់ចំនួនរវាងកម្មករនិយោជិតនិងថៅកែក្រុមហ៊ុន Naga World ឲ្យបានឆាប់រហ័សនិងមានតម្លាភាពជាសេចក្តីថ្លែងការណ៍ដែលបានចុះហត្ថលេខាដោយលោករងឈុនប្រធានសហភាពសហជីពកម្ពុជាកាលពីថ្ងៃទី29ខែធ្នូលើកឡើងថាក្រុមហ៊ុន Naga World បញ្ចប់កម្មករនិយោជិតពីការងារដោយបង្ខំទាំងដែលពួកគេមិនបានប្រព្រឹត្តកំហុសអ្វីនោះគឺជាទង្វើរំលោភច្បាប់ចំពោះកម្មករនិយោជិតសេចក្តីថ្លែងការណ៍បន្តថានិយោជកកិច្ចវេពីការចូលតុកចរចាកន្លងមកនេះគឺជាការបង្ហាញអំពីភាពមិនទទួលខុសត្រូវនិងមិនបានឲ្យតម្លៃដល់ក្រសួងការងារសហភាពសហជីពកម្ពុជាចេញសេចក្តីថ្លែងការណ៍អំពីនីយអរថាភិបាលឬក្រសួងការងារពន្យាការដោះស្រាយជូនកម្មករនិយោជិតរបស់ក្រុមហ៊ុនបនលបែងនេះពីព្រោះកម្មករទាំងនោះបានធ្វើកុតកម្មអូបន្លាយចំនួន12ថ្ងៃមកហើយនៅតែមិនទាន់មានដំណោះស្រាយជាក្រុមកម្មករ Naga World ជា1000នាក់បានបន្តធ្វើកុតកម្មទាមទារដំណោះស្រាយការងារនៅខាងមុខអគារទី1និងអគារទី2របស់ក្រុមហ៊ុនបានលបែង Naga World កាលពីថ្ងៃទី29ខែធ្នូការធ្វើកុតកម្មរយៈពេល12ថ្ងៃមកនេះក្រុមបុគ្គលិកមួយចំនួនក្នុងចំណោមបុគ្គលិកជាង300នាក់នាំគ្នាលើកឡើងពីទុក្ខលំបាកនិងបញ្ហាប្រឈមនានាក្នុងជីវភាពរស់នៅប្រចាំថ្ងៃប្រាប់ដល់ភិក្ខុថាកែថាការបញ្ឈប់ពួកគាត់ពីការងារនេះគឺជារឿងអយុត្តិធម៌និងមិនត្រឹមត្រូវតាមច្បាប់ស្ដីពីការងារនោះឡើយបុគ្គលិកធ្វើការផ្នែកកាស៊ីណូ Naga World លោកស្រីសំសុផាថ្លែងថាក្នុងរយៈពេល26ឆ្នាំមកនេះលោកស្រីធ្វើការក្រុមហ៊ុនទៀងទាត់តាមពេលវេលាពុំដែលហ៊ានឈប់មួយថ្ងៃណាឡើយមិនគួរណាក្រុមហ៊ុនបញ្ឈប់លោកស្រីពីការងារនោះឡើយលោកស្រីស្នើភិក្ខុក្រុមហ៊ុនទទួលយកបុគ្គលិកជាង300នាក់ចូលធ្វើការវិញដោយធម្មតាខ្ញុំចង់ឲ្យដំណើរការជីវិតខ្ញុំផ្សាយតែខ្ញុំមិនមានកំហុសអីទៅតែសោះធ្វើការនេះទៅពីខ្ញុំនៅក្មេងរហូតដល់ខ្ញុំទៅឋានៈនេះហើយតែខ្ញុំទៅរកការងារឯណាបានទៀតសូមបីតែបញ្ឈប់ខ្ញុំក៏ពន់មួយឲ្យខ្ញុំមិនព្រឹកដែរសហភាពសហជីពកម្ពុជាយកឃើញថាក្រសួងការងារត្រូវធ្វើការសម្រេចដោយភាពស្មោះត្រង់ចំពោះការដោះស្រាយជូនកម្មករនិយោជិតហើយក៏មិនត្រូវបណ្តោយឲ្យពេលវេលាអូសបន្លាយដែលនាំឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់កម្មករបន្ថែមពីនេះសេចក្តីថ្លែងការណ៍ក៏បានសង្កត់គុណថាក្រសួងការងារមិនត្រូវភ្ជាប់កុតកម្មនេះទៅនឹងហេតុផលផ្សេងៗហើយត្រូវផ្តោតលើការរកដំណោះស្រាយជូនកម្មករក្រុមគឧតកោបញ្ជាក់ចំហថាពួកគេនឹងបន្តធ្វើគឧតកម្មដោយសន្តិវិធីរហូតដល់ក្រុមហ៊ុនព្រមទទួលយកបុគ្គលិកនិងថ្នាក់ដឹកនាំសហជីពឲ្យចូលធ្វើការវិញសហភាពសហជីពកម្ពុជាសង្ឃឹមថាក្រសួងការងារឬរដ្ឋាភិបាលនឹងផ្តល់ដំណោះស្រាយជូនកម្មករនិយោជិតរបស់ក្រុមហ៊ុនបានលបែងដល់ធំមួយនេះឲ្យបានចូលធ្វើការវិញនាពេលឆាប់ៗខាងមុខជាលោកនាយកទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រាជ្ញាថាលោកនឹងធ្វើច្បាប់ដើម្បីកំណត់អាយុនាយករដ្ឋមន្ត្រីចូលនិវត្តន៍នៅមុនពេលដែលលោកប្រកាសតំណែងឲ្យកូនប្រុសច្បងនៅឆ្នាំ2023មន្ត្រីបកប្រឆាំងនិងអ្នកវិភាគយកឃើញថាច្បាប់នេះសំដៅដល់ការទប់ស្កាត់ផ្ទៃក្នុងបកដើម្បីកុំឲ្យដណ្ដើមអំណាចពីកូនប្រុសច្បងរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតជាប្រធានទីក្រុង Washington លោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះមន្ត្រីគណៈបកប្រឆាំងរិះគន់ថាផែនការធ្វើច្បាប់កំណត់អាយុនាយករដ្ឋមន្ត្រីនេះមិនមែនសំដៅទៅលោកសំរងស៊ីដោយការលើកឡើងរបស់លោកហ៊ុនសែននោះទេផ្ទុយទៅវិញនេះជាអាកប្បកិរិយាគម្រាមកំហែងផ្ទៃក្នុងបកកាន់អំណាចពិសេសគឺក្រុមមន្ត្រីចាស់ចាស់នៅក្នុងបកនេះតែប៉ុណ្ណោះអនុប្រធានគណៈបកសង្គ្រោះជាតិប្រទេសនូវេសឡង់លោកសៅរ៉ាស៊ីយល់ថាលោកហ៊ុនសែននៅមិនទាន់ស្ងប់ចិត្តទេ
បើទោះជាលោកបានគម្រាមឲ្យមន្ត្រីបកបោះឆ្នោតឲ្យកូនប្រុសរបស់លោកដើម្បីបន្តវេនតពុយពងវងត្រកូលក៏ដោយលោកមើលឃើញថាសារគម្រាមជាបន្តបន្ទាប់របស់លោកហ៊ុនសែននេះគឺសំដៅទៅរដ្ឋមន្ត្រីក្រសួងហាផ្ទៃលោកសខេងដើម្បីបង្ខំឲ្យលោកប្រំទទួលយកលោកហ៊ុនម៉ាណែតឲ្យឡើងធ្វើជានាយករដ្ឋមន្ត្រីបន្តពីលោកមន្ត្រីបកប្រឆាំងរូបនេះបន្តថាលោកហ៊ុនសែនក៏កំពុងតែដំឡើងយុស័កនិងខិតខំផ្គាប់ចិត្តរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទ្រាបាញ់ដែរដើម្បីទុកជាបង្អែកនៃផែនការផ្ទេរអំណាចនេះមានការស្អីគឺទាបាញ់ជាអ្នកទប់គាត់អញ្ចឹងតាមប្រមាណថ្ងៃនេះគាត់ខំបញ្ចូលតាទាបាញ់ស្បើមកមានការអសន្នអន់ក្រោយគឺតាទាបាញ់នឹងហើយជាអ្នកនៅក្បែរគាត់អញ្ចឹងឥឡូវនេះមានអសន្នអន់ក្រោឲ្យតាទាបាញ់នឹងទទួលអំណាចរបស់សខេងការលើកឡើងនេះក្រោយពេលលោកហ៊ុនសែនបានថ្លែងនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់អគាររដ្ឋបាលនិងសាលប្រជុំនីតិស្តីការក្រសួងការពារជាតិនៅថ្ងៃទី29ធ្នូថាលោកនឹងផ្ចាញ់លោកសំរងស៊ីតាមរយៈការធ្វើច្បាប់កំណត់អាយុនាយករដ្ឋមន្ត្រីជុលនិវត្តឲ្យបានមុនពេលលោកប្រកុលអំណាចឲ្យកូនប្រុសនៅឆ្នាំ2023លោកហ៊ុនសែនក៏ប្រកាសត្រៀមខ្លួនរហូតដល់ធ្វើជាជីតានាយករដ្ឋមន្ត្រីទៀតផងនៅពេលដែលខ្ញុំចាក់ចេញពីនាយករដ្ឋមន្ត្រីខ្ញុំនឹងសម្រេចបំណងដែលស្នើសុំឲ្យរៀបចំច្បាប់កំណត់អាយុចូលនិវត្តន៍របស់នាយករដ្ឋមន្ត្រីខ្ញុំនឹងធ្វើជូនឥឡូវអ្នកឯងចាំបានអាយុប៉ុន្មានប្រាប់មកម្សាទៀតទៅទៅនឹងផែនការចង់ធ្វើច្បាប់កំណត់អាយុនាយករដ្ឋមន្ត្រីនេះប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីថ្លែងកាលពីថ្ងៃទី25ធ្នូថាលោកបានស្នើឲ្យធ្វើច្បាប់នេះរយៈពេល2ឆ្នាំមកហើយលោកសំរងស៊ីលើកឡើងថាលំអំដល់ពេលលោកហ៊ុនសែននិងមន្ត្រីវ័យចំណាស់ផ្សេងទៀតលាឈប់ពីនយោបាយដើម្បីផ្ដល់ឱកាសឲ្យក្មេងចំនួនក្រោយតែមិនមែនទេអំណាចឲ្យកូនតពុយពងវងត្រកូលដោយដែលលោកហ៊ុនសែនកំពុងតែធ្វើនេះទេខ្ញុំសប្បាយចិត្តណាស់ពីព្រោះខ្ញុំបានស្នើមុនគេថាអ្នកនយោបាយនៅស្រុកខ្មែរដល់អាយុ70លំមឈប់ហើយយើងមើលមើលលោកហេងសំរិនចូលចិត្តដល់90បាទលោកសៃឈុំជាង70សតហេងជាង70ហើយលោកហ៊ុនសែនចូល70ហើយថាខ្ញុំក៏អាយុច្រើនដែរខ្ញុំអាយុ72ហើយខ្ញុំថាជាងចាស់ចាស់លំមដកខ្លួនហើយទុកឲ្យក្មេងៗម្ដងទៅខ្ញុំស្នើនេះ2ឆ្នាំហើយប៉ិនលោកហ៊ុនសែនដូចជាគាត់មិនចាប់អារម្មណ៍តែចុងក្រោយនេះគាត់ចាប់អារម្មណ៍គាត់ថាឥឡូវមិនត្រឹមថា70ទេគាត់ឲ្យក្រុម70ទៀតឲ្យត្រឹម60ឆ្នាំមកថាដាក់កម្រិតណាថាត្រឹម60ឆ្នាំជ្រុះអស់ហើយនេះដឹកនាំប្រទេសកម្ពុជាសត្វថ្ងៃគឺជ្រុះច្រើនស្ទើរតែអស់អញ្ចឹងបាទខ្ញុំសប្បាយចិត្តណាឃើញថានេះជាឱកាសដើម្បីឲ្យយុវជនខ្មែរយុវជនដែលមកពីគ្រួសារសាមញ្ញមិនមែនត្រកូលហ៊ុនមិនមែនត្រកូលអ្នកដែលមានអំណាចខ្ពង់ខ្ពស់អ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភទេក្រៅពីលោកហ៊ុនសែនចង់ធ្វើច្បាប់កំណត់អាយុមេដឹកនាំនេះលោកក៏ប្រមានដកតំណែងមេយោធាណាដែលមិនព្រមធ្វើសកម្មភាពទប់ស្កាត់ចលនាបដិវត្តន៍ដែរលោកហ៊ុនសែនប្រាប់អនុព័ន្ធយោធាទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីនោះថាលោកនឹងមិនបណ្តោយឲ្យនរណាម្នាក់ធ្វើបដិវត្តន៍ពណ៌នៅកម្ពុជាបានឡើយទាក់ទងនឹងបញ្ហានេះនៃវិភាគនយោបាយនៅប្រទេសខ្លួននៅក្រៅប្រទេសលោកកឹមសុខអះអាងថាលោកហ៊ុនសែនបន្តប្រើសារគំរាមបែបនេះព្រោះផ្ទៃក្នុងបកកណ្ដាលអំណាចមិនទាន់ស្រស់ស្រួលគ្នាព្រមទទួលយកផែនការផ្ទេរអំណាចឲ្យលោកហ៊ុនម៉ាណែតនៅឡើយលោកកឹមសុខបន្តថាសារព្រមានញយញយនេះជាការបង្កើតឲ្យមន្ត្រីផ្ទៃក្នុងបកមានការមិនពេញចិត្តនិងបណ្ដាលឲ្យបែកបាក់ផ្ទៃក្នុងគណៈបកកណ្ដាលអំណាចលោកហ៊ុនសែនចេញសារដើម្បីប្រាប់ទៅក្រុមអ្នកដឹកនាំផ្ទៃក្នុងនៃគណៈបកប្រជាជនកម្ពុជាថាផែនការរបស់គាត់ឲ្យអ្នកផ្សេងស្រមៃក្នុងការជំទាស់ពេកមិនមែនមានតែពីគាត់ទៅកូនគាត់ទេគឺដល់ចៅគាត់ទៅទៀតនេះគឺជាការសម្លុតផ្ទៃក្នុងណាលោកហ៊ុនសែនបានរៀបចំបញ្ជីឈ្មោះគណៈរដ្ឋមន្ត្រីអនាគតរួចហើយដោយភាគច្រើនជាអ្នកមានអាយុក្រោម60ឆ្នាំនិងមានសញ្ញាបត្របណ្ឌិតប៉ុន្តែលោកសំរងស៊ីសរសេរលិខិតជូនសមាជិកសមាជិកាគណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជាទាំងអស់ថាលោកហ៊ុនសែនកំពុងតែប្រើល្បិចពឹសពុលសណ្ដងក្រុមគ្រួសាររបស់អិសរាជជននៅជំវិញគាត់មួយចំនួនឲ្យមកភ្ជាប់វាសនាជាមួយក្រុមគ្រួសារលោកហ៊ុនសែនលោកសំរងស៊ីបញ្ជាក់ថាល្បិចពឹសពុលនេះជាផែនការអយុត្តិធម៌សម្រាប់ក្រុមគ្រួសារខ្មែរនិងជាអំពើអយុត្តិធម៌ចំពោះយុវជនខ្មែរផ្សេងទៀតដែលមានសមត្ថភាពដឹកនាំប្រទេសខ្ញុំធីនសាការីយ៉ាអស៊ីសេរីប្រធានីវ៉ាស៊ីនតោនជាលោកអ្នកកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាអ្នកឃ្លាំមើលនយោបាយសង្កេតឃើញថាស្ថានភាពនយោបាយនៅកម្ពុជានឹងនៅបន្តរហូតដល់ឆ្នាំ2022ខាងមុខតើព្រឹត្តិការណ៍ដែលបានកើតឡើងក្នុងឆ្នាំ2021និងបន្តដល់ឆ្នាំ2022ទាំងនោះមានអ្វីខ្លះចាសសូមលោកអ្នកកញ្ញារងចាំស្ដាប់សកម្មភាពផ្សាយជុំវិញរឿងនេះនាពេលបន្តិចទៀតនេះលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ច
ចាប់វត្ថុអសីស្រ័យផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅពេលព្រឹកចាប់ពីម៉ោង 5 កន្លះ ដល់ ម៉ោង 6 កន្លះ តាមរយៈរលកធាតុអាកាសខ្លី 9390 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រ ហើយនឹង 11850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ ចាសសម្រាប់ពេលយប់វិញចាប់ពីម៉ោង 7 កន្លះ ដល់ ម៉ោង 8 កន្លះ គឺតាមរយៈរលកធាតុអាកាសខ្លី 9390 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រ ហើយនឹង 15155 kHz ស្មើនឹងកម្ពស់ 20 ម៉ែត្រ ចាសសូមអរគុណ រដ្ឋមន្ត្រីសង្គមស៊ីវិលបានចាត់ទុកសំណុំរឿងក្បត់ជាតិរបស់លោកប្រធានគណៈបកទទួលជាតិលោកកឹមសុខាថាជារឿងនយោបាយនិងជំរុញឲ្យតម្លាភាពចោលការចាត់ប្រកាន់ឬក៏ត្រូវជំនុំជម្រះក្តីដោយយុត្តិធម៌កុំឲ្យស្ថិតក្រោមការគៀបសង្កត់ពីអ្នកមានអំណាចឆ្លើយតបការលើកឡើងនេះអ្នកនាំពាក្យរដ្ឋាភិបាលនិយាយថាការស្នើតម្លាភាពចោលបាត់ចោតប្រកាន់លើលោកកឹមសុខាគឺជាគំនិតនយោបាយដែលប្រឆាំងនឹងដំណើរការរបស់តុលាការ លោកជាតិចំណានទីការព័ត៌មាននេះពីរដ្ឋធានីវ៉ាស៊ីនតោនមន្ត្រីសង្គមស៊ីវិលលើកឡើងថាការលើកពេលសាវនាការករណីនេះជាហោហែកន្លងមកធ្វើឲ្យលោកកឹមសុខាក្នុងនាមជាប្រធានគណៈបកនយោបាយខាត់ប្រយោជន៍ធ្ងន់ធ្ងរពួកគេចង់ឃើញប្រធានគណៈបកមួយនេះអាចធ្វើសកម្មភាពនយោបាយឡើងវិញគណៈការបោះឆ្នោតខិតជិតចូលមកដល់អ្នកសម្របសម្រួលផ្នែកអង្គការរបស់អង្គការឃ្លាំមើលការបោះឆ្នោតខំហ្វ្រែលលោកកនសវាងនិយាយថាជារឿងល្អ ដែលតុលាការចាប់ផ្ដើមកាត់ក្តីលើសំណុំរឿងលោកកឹមសុខាឡើងវិញហើយលោកនឹងទៅឃ្លាំមើលសាវនាការនោះលោកសង្ឃឹមថាតុលាការនឹងកាត់ក្តីដោយពឹងផ្អែកទៅលើភស្តុតាងត្រឹមត្រូវ ការស្វែងរកភស្តុតាងការរកពាក្យយុត្តិធម៌ជូនអ្នករងគ្រោះវាជារឿងធ្ងន់ធ្ងរបស់តុលាការប្រជាពលរដ្ឋគ្រប់រូបគឺតែងតែមានសិទ្ធិក្នុងការទទួលពាក្យយុត្តិធម៌តាមផ្លូវតុលាការអញ្ចឹងសម្រាប់ខ្ញុំការរកធម៌ការដោះស្រាយតាមផ្លូវតុលាការរកពាក្យយុត្តិធម៌នេះគឺជារឿងមួយដែលប្រជាពលរដ្ឋទូទៅដែលលោកចង់មើលឃើញណាចំណែកប្រធានសមាគមការពារសិទ្ធិមនុស្សអាតហុកលោកនេះសុខាលើកឡើងថាករណីលោកកឹមសុខា ជីវវិទ្យានយោបាយជាជាងការអនុវត្តច្បាប់លោកយល់ថាដំណោះស្រាយល្អគឺតុលាការគួរតែទម្លាក់ចោលការចោតប្រកាន់លោកកឹមសុខានិងសកម្មជននយោបាយផ្សេងទៀតដែលកំពុងជាប់ឃុំក្នុងពន្ធនាគារព្រោះជារឿងនយោបាយ ពីព្រោះថាបើយើងមើលទស្សនភាពនៃការមានតាំងពីការចោទប្រកាន់ការចាប់ខ្លួនគាត់មកហ្នឹងគាត់ថាត្រូវពេលដែលមានការបែកបាក់នៅវប្បធម៌អសន្តិសុខហ្នឹងបើវប្បធម៌អសន្តិសុខហ្នឹងនៅដំណើរការខ្ញុំគិតថាលោកកឹមសុខាប្រហែលជាមិនមានជាប់ចោទប្រកាន់អីជាហូរជាហែមកមានរហូតដល់មានទោសដាក់ពន្ធនាគារអីហ្នឹងទេដូច្នេះរឿងនេះបើយើងពិនិត្យទៅវាជារឿងចំនួនខាងផ្លូវនយោបាយហ្នឹងច្រើន សំណុំរឿងលោកកឹមសុខាដែលតុលាការអូសបន្លាយអស់ជាង4ឆ្នាំនិងត្រូវសាលាដំបូងរាជធានីភ្នំពេញបន្តបើកសាវនាការជំនុំជម្រះក្តីឡើងវិញនៅដើមឆ្នាំ 2022 ខាងមុខវិទ្យុអេស៊ីសរ៉ៃមិនអាចសុំការថាអធិប្បាយពីក្រុមមេធាវីការពារក្តីរបស់លោកកឹមសុខាបានទេនៅថ្ងៃទី 29 ខែធ្នូតែទោះជាយ៉ាងណាមេធាវីការពារក្តីលោកកឹមសុខាម្នាក់អ្នកស្រីមេងសុភារីធ្លាប់ប្រាប់វិទ្យុអេស៊ីសរ៉ៃឲ្យដឹងការពីពេលថ្មីៗនេះថាក្រុមមេធាវីនឹងកូនក្តីរបស់អ្នកស្រីបានត្រៀមខ្លួនរួចហើយដើម្បីឡើងតុលាការ មេធាវីរូបនេះអះអាងទៀតថាក្រុមមេធាវីនឹងលើកសំណើទៅតុលាការឲ្យទម្លាក់បទចោលលោកកឹមសុខាក្នុងសាវនាការខាងមុខជំវិញជំហររបស់មេធាវីលោកកឹមសុខាវិសុអសិស្រីមិនអាចសុំការបំភ្លឺពីប្រធានលេខាធិការដ្ឋានសាលាដំបូងរាជធានីភ្នំពេញលោកអ៊ីរ៉ាន់បានទេនៅថ្ងៃទី 29 ខែធ្នូតែទោះជាយ៉ាងណាអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានយល់ថាការទៀមទាត់ឲ្យទម្លាក់ការចោទប្រកាន់ទៅលើលោកកឹមសុខាជាគំនិតនយោបាយដែលប្រឆាំងនឹងដំណើរការរបស់តុលាការអ្នកនាំពាក្យរដ្ឋាភិបាលរូបនេះយល់ថា សំណុំរឿងលោកកឹមសុខាគួរទុកឲ្យតុលាការជំនុំជម្រះក្តីឲ្យចប់សព្វគ្រប់ព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានបុព្វសិទ្ធិស្នើលើកលែងទោសប្រសិនបើមានដំណោះស្រាយនយោបាយទោះជាបែបនេះក្តីលោកផៃស៊ីផានិយាយថាលោកមិនបានដឹងថាមកដល់ពេលនេះមានការចរចាណាមួយរវាងលោកហ៊ុនសែននិងលោកកឹមសុខានោះទេ បើសិនជាបន្ទុកនឹងវិមានស្រាប់យើងដឹងថានាយករដ្ឋមន្ត្រីគឺមានបុព្វសិទ្ធក្នុងការលើកលែងទោសនៅពេលដែលតែការវិនិច្ឆ័យក្តីនឹងចប់បណ្ដាការតុលាការចប់អានឹងមានដំណោះស្រាយនយោបាយប៉ុន្តែការបង្ខំឲ្យយកដំណោះស្រាយនយោបាយមុនសេចក្តីសម្រេចរបស់តុលាការគឺយើងត្រូវការទេអានឹងវាអធម៌មួយភាពតេតតនឹងការលើកឡើងរបស់លោកផៃស៊ីផាននេះប្រធានសមាគមការពារសិទ្ធិមនុស្សអាតហុកលោកនេះសុខាយល់ថា ប្រសិនបើសំណុំរឿងលោកកឹមសុខាជាវិវាទផ្លូវច្បាប់ការកាត់ក្តីរបស់តុលាការជារឿងត្រឹមត្រូវប៉ុន្តែនេះជាករណីរឿងនយោបាយហើយការធ្វើបែបនេះ
គឺជាការយកតុលាការធ្វើជាឧបករណ៍អ្នកនយោបាយឲ្យកាត់សេចក្តីហើយចាំឲ្យទៅលើកលែងទោះអីចឹងវាហាក់បីដូចជាវាជានីតិវិធីពិតមែនប៉ុន្តែគ្រាន់ថាគេមើលទៅវាឃើញហាក់បីដូចជាប្រព័ន្ធយុត្តិធម៌នឹងវាគ្រាន់តែជាឧបករណ៍របស់អ្នកនយោបាយអាហ្នឹងតែយើងឃើញយើងចង់ឲ្យឃើញថាប្រព័ន្ធយុត្តិធម៌ត្រូវតែឈរនៅក្នុងភាពឯករាជ្យប្រព័ន្ធយុត្តិធម៌ត្រូវតែឈរនៅក្នុងមិនចំណោះឲ្យមិនមែនជាឧបករណ៍របស់អ្នកនយោបាយអានេះបានយើងឲ្យតម្លៃទៅលើប្រព័ន្ធយុត្តិធម៌របស់យើងបាទលោកកឹមសុខាត្រូវបានសមាជិកចាប់ខ្លួនដោយចោទប្រកាន់ពីបទក្បត់ជាតិកាលពីឆ្នាំ2017ហើយត្រូវបានចោទប្រកាន់ថាមានផែនការផ្ដួលរំលំរដ្ឋាភិបាលលោកហ៊ុនសែនហើយភ្លាមនោះតុលាការកំពូលក៏បានរំលាយគណៈបក្សសង្គ្រោះជាតិចោលទាំងតុលាការមិនទាន់រកឃើញថាលោកកឹមសុខាមានទោសគិតមកដល់ពេលនេះក្រោយការអូសបន្លាយសំណុំរឿងនេះជាង4ឆ្នាំព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញលោកប្លង់សុផលបានចេញដីកាកោះហៅលោកកឹមសុខាឲ្យចូលរួមសវនាការនៅថ្ងៃទី19ខែមករាឆ្នាំ2022ខាងមុខដើម្បីជំនុំជម្រះក្តីលើសំណុំរឿងក្បត់ជាតិឬសន្តិភាពជាមួយបរទេសខ្ញុំបាទជាចំណាន Visual Assisray ពីរដ្ឋធានី Washington ចាន់លោកអ្នកស្ដាប់ទីមេត្រីពាក់ព័ន្ធនឹងការធ្វើទរណកម្មនៅពេលសួរចម្លើយនិងអ្នកជាប់ឃុំវិញមន្ត្រីសង្គមស៊ីវិលប្រជាប្រដ្ឋទាំងជនរងគ្រោះស្នើឲ្យអាជ្ញាធរគ្រប់សិទ្ធិជនសង្ស័យនិងអ្នកទោសដូចតែមានចែងក្នុងច្បាប់ជាតិនិងអន្តរជាតិប៉ុន្តែមន្ត្រីក្រសួងមហាផ្ទៃអះអាងថាកម្ពុជាបានលុបបំបាត់បញ្ហានេះទាំងស្រុងរួចហើយមន្ត្រីខ្លាំមើលការរំលោភសិទ្ធិមនុស្សព្រួយបារម្ភការបន្តកើតមានករណីធ្វើទរណកម្មលើអ្នកទោសជាហូហែនិងមិនមានការថ្វាយរកយុត្តិធម៌ជូនដល់ជនរងគ្រោះហើយនិងសាច់ញាតិនោះទេមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តបាត់ដំបងនិងប៉ៃលិនលោកយិនមេលីប្រាប់វិទ្យុស៊ីសេរីនៅថ្ងៃទី29ខែធ្នូថាថ្វាយបើកម្ពុជាមានច្បាប់រដ្ឋធម្មនុញ្ញច្បាប់ព្រហ្មទណ្ឌនិងច្បាប់អន្តរជាតិទៅហាមប្រាមមិនឲ្យអាជ្ញាធរនិងមន្ត្រីពន្ធនាគារធ្វើទរណកម្មលើជនជាប់ឃុំក្នុងពេលសួរចម្លើយនិងនៅក្នុងពន្ធនាគារក្តីក៏ប៉ុន្តែការអនុវត្តជាក់ស្ដែងរបស់សមត្ថកិច្ចវិញគឺផ្ទុយពីច្បាប់ទាំងនេះលោកក៏បានថ្នាក់ឲ្យក្រសួងស្ថាប័នពាក់ព័ន្ធពង្រឹងការអនុវត្តច្បាប់ឡើងវិញព្រមទាំងស៊ើបអង្កេតដល់ឯករាជ្យចំពោះរបួសស្នាមនិងការស្លាប់របស់ជនរងគ្រោះឥឡូវរឿងដូចជាករណីបាត់ដំបងអីចឹងពាក់ព័ន្ធទៅនឹងការប្រើប្រាស់គ្រឿងញៀនហួសប្រមាណឲ្យស្លាប់តើតើសួរថាមានស្អីដែលជាតកតាំងវាអត់មានអ្វីដែលជាការចែងក្នុងច្បាប់គ្រាន់តែជាការចែងឯងសំខាន់លើការអនុវត្តថាតើក្រសួងស្ថាប័នមានឆន្ទៈទេក្នុងការស្វែងរកក្នុងការអនុវត្តឲ្យបានត្រឹមត្រូវទៅតាមគោលការណ៍ច្បាប់នឹងនេះជាចំណុចសំខាន់បាទការលើកឡើងនេះបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងអះអាងថាកម្ពុជាបានលុបបំបាត់ការធ្វើទរណកម្មសួរចម្លើយជនសង្ស័យនិងអ្នកទោសនៅក្នុងពន្ធនាគារលោកបន្តថាកម្ពុជាក៏បានបង្កើតគណៈកម្មាធិការជាតិប្រឆាំងការធ្វើទរណកម្មស្របតាមគោលការណ៍អង្គការសហប្រជាជាតិដូច្នេះសមត្ថកិច្ចមិនអាចធ្វើទរណកម្មតាមអំពើចិត្តបានឡើយលោកសខេងថ្លែងបែបនេះនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ផ្លូវការមណ្ឌលយុវនីតិសម្បទានៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនៅថ្ងៃទី28ខែធ្នូទោះបីថាកាត់ទោសហើយក្តីមិនទាន់កាត់ទោសក្តីគឺយើងមិនអាចនឹងរំលោភបំពានទៅលើសិទ្ធិដែលគេមាននៅក្នុងពន្ធនាគារការពិតសិទ្ធិត្រូវបានកាត់បន្ថយហើយអ្នកដែលយកឃុំនោះពីការដែលមានសិទ្ធិសេរីភាពដើរហើយចេញចូលហូបចុកដោយសេរីទៅនៅមួយកន្លែងប៉ុន្តែសិទ្ធិគេនៅមានទៀតការហូបចុកខាត់ប្រាណថែទាំសុខភាពដំណាក់ដំណងគ្រួសាររៀនសូត្រដឹងព័ត៌មានតែយើងមិនអាចទៅរំលោភបំពានធ្វើទរណកម្មឬក៏ទៅរំលោភសាសន្តិវៈនៅក្នុងនោះដោយរំលោភលើស្ត្រីទោះជាយ៉ាងនេះក្តីតាមការស្រាវជ្រាវរបស់មន្ត្រីសមាគមការពារសិទ្ធិមនុស្សអាត6បានឲ្យដឹងថាក្នុងឆ្នាំ2021នេះខេត្តបាត់ដំបងមានជនរងគ្រោះស្លាប់ដោយសារតែការធ្វើទរណកម្មរបស់សមត្ថកិច្ចក្នុងពេលសួរចម្លើយនិងនៅក្នុងពន្ធនាគារចំនួន3ករណីម្ដាយមានជនរងគ្រោះម្នាក់ដែលបានស្លាប់ក្នុងពន្ធនាគារខេត្តបាត់ដំបងលោកស្រីយុនកឹមប្រាប់អសិសរីថាលោកស្រីបានប្តឹងរកយុត្តិធម៌ជូនក្មួយរយៈពេលជាង1ឆ្នាំមកហើយតាំងពីតុលាការថ្នាក់ក្រោមរហូតដល់សាលាឧទ្ធរណ៍ប៉ុន្តែมันមានដំណោះស្រាយទេថែមទាំងត្រូវតុលាការតម្កល់រឿងទុកឥតចាត់ការថែមទៀតលោកស្រីបន្តថាទោះបីមានភស្តុតាងដាក់ជូនតុលាការដូចជារូបថតជនរងគ្រោះនៅមុនពេលស្លាប់និងស្លាកស្នាមរបួសលើសាកសពជនរងគ្រោះក្តីក៏តុលាការមិនបានស៊ើបអង្កេតរោគចិត្តធម៌ក្នុងរឿងនេះដែរ
ខ្ញុំចង់ឆ្លើយចៅជ្រាវទីពួកអីរឿងហ្នឹងវាអាចទៅធ្វើពេកមនុស្សស្លាប់មួយទាំងមូលហើយអត់មានដំណោះស្រាយហើយយករឿងទៅទុកបង្កចោលអត់ធ្វើការអត់មានដំណោះស្រាយអីឲ្យប្រជាជនអញ្ចឹងណាជនរងគ្រោះឈ្មោះអនតិតអាយុ38ឆ្នាំរស់នៅភូមិរំចេក4សង្កាត់រតនៈក្រុងបាត់ដំបងបានស្លាប់នៅពេលដែលមន្ត្រីពន្ធនាគារបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងកាលពីថ្ងៃទី30ខែមេសាឆ្នាំ2020បន្ទាប់មកនៅខែសីហាឆ្នាំ2020សាលាដំបងខេត្តបាត់ដំបងបានសម្រេចមិនចាត់ការលើសំណុំរឿងនេះក្រោមហេតុផលថាជនរងគ្រោះស្លាប់ដោយសារជំងឺមេរោគក្នុងឈាមចំណែកស្នាមជាប់នៅលើដងខ្លួនសាកសពនោះត្រូវបានព្រះរាជអាជ្ញានៃសាលាដំបងខេត្តនេះបញ្ជាក់នៅក្នុងដីកាចុះថ្ងៃទី24ខែសីហាឆ្នាំ2020ថាបណ្ដាលមកជនរងគ្រោះឬបំរាស់នឹងការប្រើហិង្សាដោយខ្លួនឯងជាមន្ត្រីសង្គមស៊ីវិលសង្កេតឃើញថាករណីលួចធ្វើទរណកម្មលោកជនសង្ស័យនិងអ្នកទោសក្នុងពន្ធនាគារនៅតែបន្តកើតមានគួរឲ្យព្រួយបារម្ភហើយស្ម័ត្រកិច្ចដែលប្រព្រឹត្តកំហុសតែងតែឆ្លើយដោះសារនិងតម្កល់រឿងទុកឥតចាត់ការជានិច្ចមន្ត្រីសង្គមស៊ីវិលប្រជាប្រដ្ឋទាំងជនរងគ្រោះស្នើឲ្យអាជ្ញាធរគ្រប់សិទ្ធិជនសង្ស័យនិងអ្នកទោសដូចដែលមានចែងនៅក្នុងច្បាប់ព្រមទាំងស៊ើបអង្កេតស្វែងរកយុត្តិធម៌ជូនដល់ជនរងគ្រោះដោយដាក់ទោសលើមន្ត្រីដែលបានប្រព្រឹត្តល្មើសនឹងច្បាប់ទរណកម្មចាលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញប្រធានាធិបតី Washington ប្រជាប្រដ្ឋនៅទូទាំងពិភពលោករួមទាំងកម្ពុជាផងតែងតែរំពឹងថារឿងរ៉ាវអាក្រក់ទាំងប៉ុន្មានដែលកើតមាននៅឆ្នាំចាស់នឹងផុតរលត់អស់ហើយពួកគេសង្ឃឹមថានឹងជួបប្រកបសេចក្តីសុខសប្បាយនិងភាពរុងរឿងក្នុងជីវិតនៅក្នុងឆ្នាំ2022ខាងមុខតាបរដ្ឋខ្មែរគ្រប់រូបរួមទាំងថ្នាក់ដឹកនាំប្រទេសផងគួររៀបចំខ្លួននិងត្រៀមចិត្តធ្វើដោយម្តេចខ្លះដើម្បីទទួលបំណងប្រាថ្នានេះទាំងអស់គ្នាសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់បទសម្ភាសន៍អំពីរឿងនេះនៅពេលបន្តិចទៀតនេះចាសសូមអរគុណចាសលោកអ្នកនាងជាទីមេត្រីអាជ្ញាធរខេត្តមួយចំនួននៅជុំវិញបឹងទន្លេសាបធ្វើយុទ្ធនាការដាំដាំថ្នោតដើម្បីស្ដារឡើងវិញនៅនិរន្តរភាពរបស់បឹងទន្លេសាបរួចផុតពីការទន្ទ្រានដកដីក្រសួងការងាររៀបចំដែនដីនគរូបនីយកម្មទាំងសំណង់បានប្រកាសគ្រាប់ថ្នោតចំនួន 30,000 គ្រាប់ទៅខេត្តកំពង់ធំដាក់ដាំនៅក្នុងតំបន់3ជុំវិញបឹងទន្លេសាបនៅថ្ងៃទី29ខែធ្នូម្សិលមិញក្នុងបំណងការពារកុំឲ្យមានការរុករានទន្ទ្រានយកដីនៅក្នុងតំបន់3មកធ្វើជាកម្មសិទ្ធិក្រៅតែពីខេត្តកំពង់ធំថ្មីៗនេះអាជ្ញាធរខេត្តបាត់ដំបងខេត្តពោធិ៍សាត់សៀមរាបនិងខេត្តកំពង់ឆ្នាំងក៏បានដាំកូនឈើនិងគ្រាប់ថ្នោតរាប់ពាន់គ្រាប់នៅតំបន់ព្រៃលិចទឹកព្រំប្រទល់តំបន់ទាំង3ដែលរងការទន្ទ្រានយកដីធ្វើកសិកម្មផងដែរយុទ្ធនាការនេះធ្វើឡើងនៅបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី28ខែវិច្ឆិកាបានបញ្ជាឲ្យអាជ្ញាធរពាក់ព័ន្ធចុះបង្ក្រាបមន្ត្រីរាជការឬបុរដ្ឋទាំងឡាយណាដែលបានកាប់ទន្ទ្រាននិងកាន់កាប់ដីព្រៃលិចទឹកយ៉ាងអនាធិបតេយ្យនៅតំបន់បឹងទន្លេសាបលោកហ៊ុនសែនក៏បានបញ្ជាដកហូតដីទាំងនោះត្រឡប់មកវិញដើម្បីដាំព្រៃឈើឡើងវិញនិងការពារព្រៃទាំងនោះទុកជាជំរកត្រីពងជាក្រសួងដែនដីអដឹងធានានៅរយៈពេល73សប្តាហ៍មកនេះមានប្រជាប្រដ្ឋជាង 9,000 កសានៅក្នុងខេត្តចំនួន6បានឯកភាពប្រគល់ដីព្រៃលិចទឹកដែលខ្លួនបានកាប់ទន្ទ្រានសរុបជាង 40,000 ហិកតាជូនរដ្ឋវិញទោះជាយ៉ាងណាគេនៅចាំមើលថាតើក្រោយពីការដាំហើយនឹងមានសកម្មភាពរក្សាថែទាំដើមថ្នោតទាំងនោះឲ្យបានរស់ធំធាត់ដែរឬទេលោកលានកញ្ញាជាទីមេត្រីក្រៅតែពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អេស៊ីសេរីបានតាមរយៈតំណ link www.instagram.com/rfa ខ្មែរ
ចាស៊ីសេរីនឹងបន្តខិតខំសັບផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងផ្សេងនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់អធិស្ត្រីគ្រប់ពេលវេលាហើយគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណលោកអ្នកនាងជាទីមេត្រីនៅឯខេត្តកំពង់ឆ្នាំងនៅវិញប្រជាប្រដ្ឋជាង100គ្រួសាររស់នៅក្នុងភូមិចំនួន4នៃឃុំតាចេះស្នើសុំអាជ្ញាធរជួយអន្តរាគមន៍បើកផ្លូវខាងលិចសាលារៀនបឋមសិក្សាវត្តថ្មីដើម្បីឲ្យក្មេងៗអាចដើរចេញទៅផ្ទះបាននិងបញ្ជៀសគ្រោះថ្នាក់ចរាចរណ៍សង្គមស៊ីវិលយកឃើញថាអាញាធរមិនអាចដោះស្រាយបញ្ហានេះនោះបង្ហាញឲ្យឃើញថាអាញាធរអសមត្ថភាពក្នុងកិច្ចការពារសុខភាពកូនចៅរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់នោះចាលោកសេចបណ្ឌិតរាជការពុស្ដាជំនាញព័ត៌មាននេះដូចតទៅការស្នើសុំពីប្រជាពលរដ្ឋនេះកើតឡើងក្រោយពេលដែលនាយករងម្នាក់ធ្វើរបងបិទផ្លូវនោះដោយបង្ខំឲ្យសិស្សធ្វើដំណើរចេញចូលតាមផ្លូវខាងមុខសាលារៀនវិញតំណាងពលរដ្ឋរស់នៅភូមិវត្តថ្មីលោកស្រីណូសឿនថ្លែងថាការបិទផ្លូវខាងក្រោយសាលារៀនដោយលោកនាយករងពេជ្រសារីគឺជាទង្វើមិនត្រឹមត្រូវគិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួនដោយមិនខ្វាយខ្វល់អំពីសុវត្ថិភាពសិស្សានុសិស្សជាង200នាក់នៅពេលដែលពួកគេចេញពីសាលារៀនលោកស្រីបន្តថាមូលហេតុដែលលោកពេជ្រសារីធ្វើរបងបិទផ្លូវមិនអោយក្មេងៗចេញចូលទៅផ្ទះតាមផ្លូវខាងក្រៅនោះបានដោយសារតែបុគ្គលរូបនេះចង់ឲ្យសិស្សសាលាទាំងអស់នោះឆ្លងថ្នល់ទៅទិញនំចំណីនៅផ្ទះរបស់គាត់ដែលស្ថិតនៅទល់មុខសាលារៀននោះលោកស្រីបញ្ជាក់ថាឪពុកម្ដាយសិស្សទាំងអស់ព្រមចូលវិភាគទានធ្វើទ្វាររបងបិទបើកនៅផ្លូវខាងក្រៅសាលាវិញដើម្បីសម្រួលដល់ការធ្វើដំណើរឲ្យមានសុវត្ថិភាពដល់កូនចៅរបស់ពួកគាត់ប៉ុន្តែលោកពេជ្រសារីមិនឲ្យអ្នកភូមិធ្វើនោះទេខ្ញុំប្រជាពលរដ្ឋនោះលោកគ្រូចង់ឲ្យទុកផ្លូវខាងលិចដែលធ្លាប់មានពីមុនមកហ្នឹងណាឲ្យក្មេងចេញចូលស្រួលកុំឲ្យវាដូចថាឡានម៉ូតូអីអញ្ចឹងវាវត្តភាពក្មេងដែលម៉ែគ្នាទៅដេកអស់អីអញ្ចឹងណាគ្រូទាំងក្មេងកូនទីចៅខ្ញុំអីក៏មកតៃអីហ្នឹងគ្នាទូទូយវាអត់ដឹងអីទេតែចេញចូលតែមួយរូអញ្ចឹងបើយើងមានផ្លូវច្រើនដូចពីមុនហ្នឹងទៅវាមានអីអត់ដែលបុកដែលអីហងដល់ទុកផ្លូវតែមួយអញ្ចឹងបុកមួយហើយវាមួយហើយហើយអញ្ចឹងអត់មើលកូនទីទៀតវិទ្យុអាស៊ីសេរីនៅមិនទាន់អាចសុំការឆ្លើយតបនឹងការលើកឡើងនេះពីនាយករងនៃសាលាបឋមសិក្សាវត្តថ្មីលោកពេជ្រសេរីបានទេនៅថ្ងៃទី29ធ្នូដោយហៅទូរស័ព្ទចូលតែពុំមានអ្នកទទួលតាក់ទោនៅរឿងនេះមេឃុំតាចេះអ្នកស្រីស្វាយស្រីមប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី29ធ្នូថាខាងអាជ្ញាធរមូលដ្ឋានចេញមុខដោះស្រាយបញ្ហានេះជាច្រើនដងហើយប៉ុន្តែត្រូវលោកពេជ្រសេរីចេញមុខជំទាស់មិនបើផ្លូវដែលមានស្រាប់នោះទេមេឃុំរូបនេះបញ្ជាក់ថាបញ្ហានេះថ្នាក់ដឹកនាំឃុំស្នើសុំកិច្ចអន្តរាគមន៍ពីសាលាស្រុកកំពង់ត្រឡាចឲ្យជួយដោះស្រាយរឿងនេះក៏ប៉ុន្តែនៅមិនទាន់ឃើញចំណាត់ការណាមួយនៅឡើយទេគាត់ដោះស្រាយនៅសាលាស្រុកហ្នឹងហើយព្រោះបើកវាអត់បានហ្នឹងគាត់ទៅធ្វើលបងបាត់អត់ឲ្យបើកហ្មងហ្នឹងណាដល់គាត់ចេះតែមិនព្រមទេវាជារឿងហ្នឹងកើតជារឿងរ៉ាំរ៉ៃទៅវានេះខ្ញុំនិយាយរឿងពិតអញ្ចឹងមិនគ្រូគាត់មិនព្រមពេលលើកមុនខ្ញុំទៅសុំគាត់បើកកុំឲ្យបាត់លបងហ្នឹងគាត់ស្ដីឲ្យខ្ញុំព្រះស្អីហ្នឹងលោកគ្រូហ្នឹងប៉ុន្តែពេលខ្ញុំថាខ្ញុំមិនប្រកាន់ទេក្រែងគ្រូគាត់រងអរៈព្រោះគាត់ដួលម៉ូតូច្រើនពេកក្រែងគាត់គេទៅវាសាយវាសាទអញ្ចឹងណាវិទ្យុអាស៊ីសេរីនៅពុំទាន់អាចសុំការបកស្រាយបញ្ហានេះពីអភិបាលរងស្រុកកំពង់ត្រឡាចលោកសនសំអាតបានទេដោយលោកប្រាប់ថាកំពុងជាប់រវល់ជុំវិញរឿងនេះប្រធានមជ្ឈមណ្ឌលដើម្បីប្រជាពលរដ្ឋនិងការអភិវឌ្ឍលោកយងកំឯងមានប្រសាសន៍ថាទង្វើបិទផ្លូវសុវត្ថិភាពឲ្យសិស្សចេញចូលផ្លូវតែមួយដែលមានម៉ូតូនិងរថយន្តធ្វើដំណើរច្រើនបែបនេះគឺអាចបង្កគ្រោះថ្នាក់ដល់សិស្សសាលានៅក្មេងៗដែលមិនទាន់យល់ពីការឆ្លងផ្លូវលោកយល់ថានាយកសាលាគួរគិតគូរនិងដោះស្រាយបញ្ហានេះដើម្បីសុវត្ថិភាពសិស្សជៀសជាងគិតគូរតែពីផលប្រយោជន៍បន្តិចបន្តួចរបស់ខ្លួនខ្ញុំថានាយកសាលានឹងត្រូវតែបើកផ្លូវឲ្យដើរឲ្យអាជ្ញាធរនឹងក៏គួរតែមានចំណាត់ការដែរអត់អាចមានចំណាត់ការបែបនឹងបានទេកាលណាអត់មានចំណាត់ការអញ្ចឹងគឺធ្វើឲ្យវាប្រជាពលរដ្ឋនឹងគេមើលទៅថាអាជ្ញាធរនឹងហាក់ដូចជាមិនអើពើមិនខ្វល់ខ្វាយអំពីសុខទុក្ខរបស់ប្រជាពលរដ្ឋណាបាទនេះជារឿងមួយសំខាន់ហើយក៏អាចមានការចាប់ប្រកាន់ផ្សេងផ្សេងពីការខុបខិតសំគណិតគ្នាជាដើមនឹងដែលធ្វើឲ្យប៉ះពាល់ទៅដល់មុខមាត់របស់អាជ្ញាធរទៅទៀតបាទ
លោកយ៉ងកំអេងសង្ឃឹមថាអាជ្ញាធរពាក់ព័ន្ធនិងមន្ទីរអប់រំខេត្តកំពង់ឆ្នាំងនឹងចុះពិនិត្យមើលហើយដោះស្រាយបញ្ហានេះតបតាមការស្នើសុំរបស់ប្រជាពលរដ្ឋដើម្បីការពារសុវត្ថិភាពក្មេងៗដែលធ្វើដំណើរចេញពីសាលារៀនទៅផ្ទះខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងជាទីមេត្រីមន្ត្រីសង្គមស៊ីវិលនិងប្រជាសហគមន៍ស្នើឲ្យអាជ្ញាធរខេត្តកោះកុងប្រុងប្រយ័ត្នខ្ពស់ចំពោះគម្រោងស្ថាបនាផ្លូវមួយខ្សែចូលតំបន់អរ៉ែងដែលសម្បូរទៅដោយប្រជាជននិងសត្វព្រៃកម្ររស់នៅការលើកឡើងនេះក្រោយដែលអាជ្ញាធរឃុំជីផាតបានស្ថាបនាផ្លូវមួយខ្សែប្រវែង31គីឡូម៉ែត្រប៉ះចំតំបន់ព្រៃអភិរក្ស20គីឡូម៉ែត្រដែលធ្វើឲ្យមានភាពចម្រូងចម្រាសរវាងអង្គការអភិរក្សសត្វព្រៃនិងគម្រោងអភិវឌ្ឍន៍នេះចា៎នេះគឺជាសកម្មិការរបស់លោកសនចន្ទរដ្ឋាជវិញព័ត៌មាននេះមន្ត្រីអង្គការសង្គមសិវិលនិងពលរដ្ឋនៅឃុំជីផាតនៅស្រុកថ្មបាំងខេត្តកកុងចាត់ទុកគម្រោងស្ថាបនាផ្លូវលំមួយខ្សែតបភ្ជាប់ពីឃុំជីផាតដល់ឃុំថ្មដំពើនៅស្រុកថ្មបាំងផ្ដល់ផលប្រយោជន៍ច្រើនដល់សកម្មភាពសេដ្ឋកិច្ចនិងអ្នកទេសចរទៅកំសាន្តនៅបរិរែងក៏ប៉ុន្តែពួកគេបារម្ភថាប្រសិនបើការស្ថាបនាផ្លូវនេះរុយរលនឹងបង្កលក្ខណៈងាយស្រួលដល់អ្នកការបំផ្លាញព្រៃឈើនិងការទន្ទ្រានយកដីធ្វើអាជីវកម្មប៉ះពាល់ដល់ព្រៃអភិរក្សនិងសន្តិភាពសត្វព្រៃនៅទីនោះប្រជាសកម្មនៅឃុំជីផាតលោកស៊ីសំណាងបានប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី29ខែធ្នូថាអាជ្ញាធរឃុំជីផាតបានស្ថាបនាផ្លូវមួយខ្សែនេះជាង2ខែមកហើយក៏ប៉ុន្តែថ្មីៗនេះមន្ត្រីអង្គការសម្ព័ន្ធមិត្តសត្វព្រៃបានរៀបរៀងមកដល់គ្រឿងចាក់ឈូសឆាយផ្លូវដោយលើកហេតុផលថាខ្លាចប៉ះពាល់ដល់តំបន់អភិរក្សនិងសត្វព្រៃដោយត្រូវរងចាំស្ថាប័នជំនាញសិក្សាបានច្បាស់លាស់ជាមុនសិនលោកថាមកទល់ពេលនេះអាជ្ញាធរបានផ្អាកការឈូសឆាយផ្លូវនេះជាបណ្ដោះអាសន្ននិងកំពុងពិភាក្សាដោះស្រាយរឿងនេះលោកអភិវនីអបរតនៅតំបន់នោះក្រោយពីទទួលបានផ្លូវធ្វើដំណើរត្រូវចេះស្រឡាញ់នឹងការពារព្រៃឈើដោយមន្ត្រីបរបាញ់សត្វព្រៃនិងកាប់រុករានដីព្រៃអភិរក្សនោះទេជាការស្នើសុំទៅវិទ្យាពលរដ្ឋទាំងពីរតំបន់ទីទាំងហ្នឹងទាំងតំបន់អរ៉ែងថាក្រោយពីបានផ្លូវតូចល្មមដែលយើងអាចធ្វើចរាចរទាំងអស់គ្នាហើយហ្នឹងសូមឲ្យពួកគាត់ហ្នឹងគឺចេះស្រឡាញ់ការពារព្រៃឈើដោយគោរពតាមច្បាប់ព្រៃឈើកុំឃើញថាផ្លូវគេធ្វើផ្លូវហើយយើងកាត់ឆ្ការព្រៃដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងគឺវាអត់ត្រឹមត្រូវទេសូមឲ្យគាត់គិតទៅលើកន្លែងហ្នឹងកាលពីដើមសប្តាហ៍នេះអ្នកភូមិនៅឃុំជីផាតជា100នាក់បានប្រមូលផ្តុំគ្នាតវ៉ាប្រឆាំងនឹងមន្ត្រីអង្គការសម្ព័ន្ធមិត្តសត្វព្រៃដែលបានរារាំងមិនឲ្យគ្រឿងចាក់ឈូសឆាយនិងសាងសង់ផ្លូវមួយខ្សែដែលតបភ្ជាប់ពីឃុំជីផាតទៅតំបន់អរ៉ែងនៅគ្រាដែលពលរដ្ឋនាំគ្នាតវ៉ាមន្ត្រីអង្គការសម្ព័ន្ធមិត្តសត្វព្រៃបានលើកហេតុផលថាមុនស្ថាបនាផ្លូវនេះរដ្ឋគួរតែសិក្សានិងវិនិច្ឆ័យពីផលប៉ះពាល់បរិស្ថានដល់មន្ត្រីជំនាញដោយសារគម្រោងនេះប៉ះចំតំបន់ព្រៃអភិរក្សនិងសត្វព្រៃឬនៅប្រជាសកលម្នាក់ទៀតនៅឃុំជីផាតកញ្ញាហាសចន្ទាបរំថាប្រសិនបើផ្លូវនេះសាងសង់រីរលដោយគ្មានការសិក្សានៅវិនិច្ឆ័យពីផលប៉ះពាល់បរិស្ថានច្បាស់លាស់ទេនឹងបង្កគ្រោះថ្នាក់ដល់ចម្រុះសត្វព្រៃនិងរុក្ខជាតិកម្រដែលជាអាហារយ៉ាងសំខាន់របស់សត្វព្រៃកញ្ញាបានថែមថានៅបរិរែងដែលអាជ្ញាធរក្រុងធ្វើផ្លូវនោះសម្បូរដល់សត្វព្រៃរួមមានសត្វដំរីត្រីកម្រក្រពើភ្នំនិងសត្វបក្សីជាច្រើនប្រភេទទៀតនិយាយទៅតំបន់ដែលគេសត្វព្រៃហ្នឹងគឺមានសត្វព្រៃគេអភិរក្សសត្វច្រើនដូចជាត្រីដែលកម្រសត្វដែលកម្រមានក្រពើមានដំរីមានអីដែរដែលសត្វជាកម្រកម្រអញ្ចឹងពូជសត្វត្រីដែលកម្រត្រីភ្នំដែលកម្រគឺវាចង់ផុតពូជឯងបើមិនជាស្ថាបនាផ្លូវចំកន្លែងចម្រុះសត្វត្រីហ្នឹងដឹងថាដាច់ពូជហ្មងវិទ្យុអេស៊ីសេរីមិនតន់តែតតងសុំការបំភ្លឺរឿងនេះពីអភិបាលខេត្តកកុងអ្នកស្រីមិថុនាភូថងនៅអ្នកនាំពាក្យសាលាខេត្តកកុងលោកសុពធីបានណឡៃទេនៅថ្ងៃទី29ខែធ្នូដោយទូរស័ព្ទហៅចូលចានដងតែគ្មានអ្នកលើកចំណែកមន្ត្រីអង្គការសម្ព័ន្ធមិត្តសត្វព្រៃដែលបានរៀបរៀងគ្រឿងចាក់មិនឲ្យធ្វើផ្លូវក៏មិនទាន់អាចតតងបានឡើយដែរប៉ុន្តែប្រជាសហគមន៍បានដឹងថាក្រោយពីអ្នកភូមិតវ៉ាអាជ្ញាធរខេត្តកកុងរួមទាំងមន្ត្រីអង្គការសម្ព័ន្ធមិត្តសត្វព្រៃនិងស្ថាប័នពាក់ព័ន្ធបានប្រជុំពិភាក្សាគ្នានៅសាលាខេត្តកកុងដើម្បីរកដំណោះស្រាយក៏ប៉ុន្តែមកទល់ពេលនេះមិនទាន់ទទួលបានលទ្ធផលឡើយទេជុំវិញរឿងនេះមន្ត្រីចុងខ្ពស់ផ្នែកប្រព័ន្ធផ្សព្វផ្សាយនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកម៉ាចត្រាសង្កេតឃើញថាបច្ចុប្បន្នពលរដ្ឋមួយចំនួននៅតំបន់អរ៉ែងបែកគំនិតនាំគ្នាទៅកាប់ឆ្ការព្រៃធ្វើជាកម្មសិទ្ធិបុគ្គលចំណែកឯដីរបស់ខ្លួនដែលធ្លាប់មានពីមុនមកពួកគាត់បានលក់ឲ្យអ្នកមានលុយមានអំណាចដោយសារតែដីតំបន់នោះឡើងថ្លៃធ្វើឲ្យតំបន់អរ៉ែងប្រឈមហានិភ័យនាពេលអនាគតហេតុនេះលោកកថាអាញាធរត្រូវតែពង្រឹងសមត្ថភាពបន្ថែមទៀតលើការគ្រប់គ្រងធនធានធម្មជាតិដើម្បីធានាថាការស្ថាបនាផ្លូវនេះរួចរាល់ពុំមានការកាប់រានដីព្រៃអភិរក្សខុសច្បាប់
សេចក្តីស្ដាយរងថ្ងៃនេះខ្ញុំគិតថាសមត្ថភាពពួកគាត់មិនអាចទៅគ្រប់គ្រងបានទេពួកអីអាញាធមូថានឹងពេលខ្លះគាត់ខ្លាចពលរដ្ឋអត់បោះឆ្នោតឲ្យអីចឹងទៅគាត់ចេះតែបដាច់បដោយឲ្យពលរដ្ឋនៅមូលដ្ឋាននឹងកាប់ឆ្ការព្រៃអីចឹងទៅអានឹងដែលជាបញ្ហាបើសិនជាធ្វើផ្លូវនឹងទៅគ្រប់គ្រងបានវាជារឿងល្អតែបើសិនជាគ្រប់គ្រងអត់បានទេព្រៃឈើនៅក្នុងតំបន់នឹងខ្ញុំគិតថាវានឹងហិនហោចពីមួយឆ្នាំទៅមួយឆ្នាំចឹងណាបាទប្រជាសកម្មចាត់ទុកផ្លូវនេះផ្ដល់សារៈសំខាន់ដល់អ្នកដំណើរដែលទៅកំសាន្តនៅរបងអរ៉ែងដែលមានចម្ងាយផ្លូវត្រឹមតែ40គីឡូម៉ែត្រប៉ុន្តែបើគ្មានផ្លូវនេះទេអ្នកដំណើរចាំបាច់ត្រូវធ្វើដំណើរតាមផ្លូវវៀងចាប់តាំងពីថ្នល់ជាតិលេខ48ចម្ងាយ160គីឡូម៉ែត្រទំរំដល់របងអរ៉ែងខ្ញុំសនចររថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនបទសំភារចាលននានជាទីមេត្រីប្រជាប្រដ្ឋនៅទូទាំងពិភពលោករួមទាំងកម្ពុជាផងតែងតែរំពឹងថារឿងរ៉ាវអាក្រក់ទាំងប៉ុន្មានដែលបានកើតមាននៅឆ្នាំចាស់នឹងផុតរលត់អស់ហើយពួកគេសង្ឃឹមថានឹងជួបប្រកបដោយសេចក្តីសុខសប្បាយនិងភាពរុងរឿងនៅក្នុងជីវិតរស់នៅក្នុងឆ្នាំ2022ខាងមុខតើបរតខ្មែរគ្រប់រូបរួមទាំងថ្នាក់ដឹកនាំប្រទេសផងគួររៀបចំខ្លួននិងត្រៀមចិត្តធ្វើដូចម្តេចខ្លះដើម្បីទទួលបានបំណងប្រាថ្នានេះទាំងអស់គ្នាចាត់សូមលោកនាងស្ដាប់បទសម្ភាសន៍របស់លោកសេកបណ្ឌិតជាមួយបណ្ឌិតជគុណហុកសាវ័នដែលជាបច្ចេកអធិការវត្តខ្មែរនៅទីក្រុងម៉ុងរ៉េអាល់ប្រទេសកាណាដាស្ដីអំពីអត្ថន័យនៃការផ្លាស់ប្ដូរឆ្នាំចាស់ចូលឆ្នាំថ្មីដូចតទៅសូមក្រាបថ្វាយបង្គំប្រគំចាស់ពីចម្ងាយទៀតបាទសម្រាប់ពូអឺដូចគុំចាស់បានជ្រាបហើយនៅសល់តែប្រហែលថ្ងៃទៀតទេឆ្នាំថ្មីឆ្នាំសកលបានចូលមកដល់ហើយប្រជាពលរដ្ឋទូទៅតែងតែមានក្តីរំពឹងជានិច្ចថាឆ្នាំថ្មីនឹងទទួលបានអ្វីថ្មីខុសពីឆ្នាំចាស់ហើយសង្ឃឹមថានឹងបានមានសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារទាំងអស់ការឆ្លងឆ្នាំថ្មីនឹងតើមានអត្ថន័យយ៉ាងម៉េចចំពោះពួកគាត់សម្រាប់ប្រទេសជាតិនិងសង្គមជាតិទាំងមូលសូមរដ្ឋនីយនិមន្តគុំចាស់ទៀតបូតាមនៃព្រះពុទ្ធសាសនាមិនរឿងមិនមែនរឿងពេលវេលាទេប្រពុតខាងណាខែណាឆ្នាំណាក៏ដោយឲ្យគេឲ្យតែគេធ្វើល្អដោយកាយវិជ្ជាចិត្តថ្ងៃខែឆ្នាំនោះជាមង្គលល្អមានសិរីសុខសិរីពូអត់មានបន្ទុកថ្លៃថៃទេបើថ្ងៃខែណាគេធ្វើអាក្រក់ផលអាក្រក់នឹងកើតមានពេលនោះបើពេលវេលាណាគេធ្វើល្អផលល្អក៏កើតឡើងនឹងតាមពាក្យពៀនប្រាប់ប្រពុតដែរពូអត់មានរឿងថ្លៃថៃទេហើយគ្រឿងចូលឆ្នាំទៅគេកំណត់ទៅតាមសាសនាមួយមួយដោយពុទ្ធសករាជអញ្ចឹងបន្ទាប់ពីព្រះអង្គប្រសិទ្ធិនិព្វានទៅគេកំណត់ចាប់ពីព្រះអង្គប្រសិទ្ធិនិព្វានទៅត្រឹម15កើតខែពិសាខពេលព្រះអង្គប្រសិទ្ធិនិព្វានហើយចាប់ថ្ងៃ100គេចាប់ស័កស័កមួយឥឡូវពុទ្ធសករាជបាន2565ហើយគ្រិស្តសករាជគេបើមិនច្រឡំទេគឺគិតពីយេស៊ូវប្រសូតយេស៊ូវកើតមកគេរាប់ស័កហើយរាប់ស័កឥឡូវគ្រិស្តសករាជមកដល់ពេលនេះ2021ចូល2022បាទនៅឆ្នាំក្រោយនេះគេរាប់ស័កតាមនឹងប៉ុន្តែពេលវេលាកំណត់365ថ្ងៃបើគិតជាថ្ងៃទាំងខាងសូរ្យគតិទាំងច័ន្ទគតិតាមហៅឆ្នាំសកលគេគិតសូរ្យគតិបាទហើយពេលវេលាកន្លងទៅបើសិនជាមនុស្សនឹងមនុស្សមិនសាងល្អឆ្នាំថ្មីទេអត់បានល្អទេបងទោះបីជោគឆ្នាំថ្មីក៏ដោយលុះត្រាតែបកលនោះពេលឆ្នាំចាស់កន្លងផុតទៅបើថាផែនការដែលខ្លួនធ្វើឆ្នាំចាស់កន្លងផុតហើយមិនល្អទេទៅលះបងចោលហើយដល់ឆ្នាំថ្មីទៅតាំងចិត្តសន្យាថ្មីធ្វើការវិចារចិត្តឲ្យបានបរិសុទ្ធអានឹងបានផលបើថាចូលឆ្នាំជាចូលហើយមិនអត់បានធ្វើអីសោះអត់ឆ្នាំនឹងអត់ជួយយើងទេព្រោះជួយពេលណាទេប្រែកំណត់ជាថ្មីបើថាឆ្នាំចាស់សាងអាក្រក់ដល់ឆ្នាំ8ទៅសាងល្អវិញអាហ្នឹងអញ្ចឹងអាហ្នឹងអត្តន័យពុទ្ធសាសនាមិននិយាយថ្ងៃខែទេព្រោះហើយថ្ងៃពុទ្ធសម្ដែងថ្ងៃការអនុវត្តល្អហ្នឹងគឺត្រូវអនុវត្តរាល់ថ្ងៃមានចាំប្រជុំឆ្នាំបានធ្វើល្អទេអត់ទេគឺថាត្រូវលះបាអាក្រក់សាងល្អហើយដល់ខាត់ចិត្តរបស់ខ្លួនឲ្យបានស្អាតបរិសុទ្ធនឹងពៀបមានប្រពុតឡើងបងបង
ទោះបីជាប្រគល់ម្ចាស់មានថារិកាថាថ្ងៃណាក៏ថ្ងៃល្អដែរមិនចាំបាច់ទៅដល់ថ្ងៃចូលឆ្នាំថ្មីឬមួយក៏ថ្ងៃណានោះទេឲ្យតែមានពន្លឺព្រះអាទិត្យរះនៅក្នុងលោកផែនដីនេះគឺជាថ្ងៃល្អនៃការចាប់ផ្ដើមថ្ងៃថ្មីនឹងក៏ដល់ចុះក៏ប៉ុន្តែទោះយ៉ាងមិនក៏ដោយប្រជាពលរដ្ឋពេលដែលពៀនពេលចូលឆ្នាំថ្មីម្ដងការផ្លាស់ឆ្នាំចាស់ចូលឆ្នាំថ្មីហ្នឹងក៏មានក្តីរំភើបឬមួយក៏មានក្តីរីករាយថានឹងមានអ្វីថ្មីខុសពីថ្ងៃធម្មតាចឹងដែរក៏ប៉ុន្តែដើម្បីឲ្យប្រជាពលរដ្ឋថ្នាក់ដឹកនាំប្រទេសក៏ដូចចុះធ្វើយ៉ាងម៉េចឲ្យឆ្នាំថ្មីដែលសង្ឃឹមថានឹងបានអ្វីថ្មីនឹងមានជោគជ័យថ្មីនឹងមានភារកិច្ចថ្មីនោះដើម្បីឲ្យមានការទទួលបានជោគជ័យសេរីមង្គលប្រសើរទាំងអស់នេះតើម្នាក់ម្នាក់គួរតែអនុវត្តនូវទួលនីតិភារកិច្ចរបស់ខ្លួនយ៉ាងដូចម្តេចដើម្បីឲ្យក្តីប្រាថ្នារបស់ខ្លួននឹងបានជោគជ័យបានសម្រេចដោយក្តីប្រាថ្នានោះគុំចាស់សូមរដ្ឋនីតិមួយទៀតអូគឺនៅលើការប្រតិបត្តិយ៉ាងណាមិញខ្មែរយើងគោរពពុទ្ធសាសនាផងគោរពច្បាប់រដ្ឋធម្មនុញ្ញរបស់ជាតិតែមានជាធរមានសពថ្ងៃផងហើយគោរពច្បាប់ពុទ្ធសាសនាដែលយើងនិយាយថាច្បាប់ពុទ្ធចក្រណាណាចក្រត្រូវដើរទៅជាមួយគ្នាព្រោះហើយពុទ្ធសាសនាផ្សារជប់នឹងសង្គមគឺថាទៅយកពុទ្ធសាសនាអនុវត្តព្រោះជាពិសេសមានសិល5ព្រោះសិល5ក៏ឆ្លៀតពេលពតបញ្យលបន្តិចចុះយកសិល5សិល5ជាកម្ពុជាល្អណាស់គឺកុំសម្លាប់កុំសម្លាប់មានតែឲ្យវាចាក់មិនសម្លាប់មនុស្សសូមឯកសារទេឆានក៏ឲ្យវាគាត់ថាទី1ហើយសម្លាប់សង្ហៃបាញ់សម្លាប់លួចសម្លាប់គ្នានេះព្រោះអត់ដល់មកឃើញអាហ្នឹងខុសច្បាប់ពុទ្ធសាសនាហើយច្បាប់ជាតិក៏ខុសទៀតអកតកម្មព្រោះកុំលួចកុំប្លន់ទ្រព្យសម្បត្តិអ្នកដទៃបានន័យថាចឹងប្រជាពលរដ្ឋធម្មតាក៏ត្រូវគោរពអ្នកកាន់អំណាចក៏ត្រូវគោរពដូចគ្នាគឺថាកុំស៊ីពុកលួយធ្វើខូចប្រយោជន៍ជាតិកັບដើមឈើកັບអីរឹបដីយកពីប្រជាពលរដ្ឋអាហ្នឹងជាការខុសច្បាប់របស់គឺថាបើចូលឆ្នាំថ្មីហើយមិនគោរពតាមហ្នឹងទេគឺអត់បានសុខទេនៅមានទុកដដែលព្រោះបើចូលបើដឹងខ្លួនកែពេលឆ្នាំចាស់កន្លងផុតទឹកកន្លែងណាធ្វើមិនល្អទៅលះបង់ចោលហើយឆ្នាំថ្មីទៅតាំងចិត្តជាថ្មីកសាងល្អឡើងវិញអាហ្នឹងបានសុខហើយព្រោះនឹងប្រពន្ធនិយាយពីការអនុវត្តតាមផ្លូវពុទ្ធសាសនាឬក៏តាមរដ្ឋធម្មនុញ្ញរបស់ជាតិពុទ្ធសម្ដែងទាំងអ្នកដឹកនាំទាំងប្រជារាស្ត្រតែទី2ហើយព្រះអង្គដាក់ធម៌ឲ្យរៀងនៅក្នុងរហូតដល់ប្រិយពលគេព្រះអង្គដាក់ធម៌មានធម៌ប្រមាណសង្គ្រោះគ្នាទៅវិញទៅមកហើយអ្នកដឹកនាំមានធម៌ប្រមាណដោយយើងធ្លាប់លើកថាទស្សពុទ្ធរាជធម៌ជាដើមដាក់ធនដើម្បីកុំឲ្យជិះជាន់គ្នាបើគ្មានធម៌ក្នុងខ្លួនទេជិះជាន់គ្នាហើយជាពិសេសអ្នកដឹកនាំធ្វើបាបប្រជារាស្ត្រហើយមានវិធីដោះស្រាយសិលឹងសង្រួមកាយវិជាកុំបៀតបៀនគេទៅបន្តចរិតដោយកាយវិជាប៉ុន្តែសមាធិនេះបាសិគឺរងាប់នៅមិនទាន់ទៅប្រព្រឹត្តទេគាត់ចិត្តនឹកថាអញទៅព្យាបាទគេនឹងខុសទៅប៉ុណ្ណាសង្កត់សង្កិនដោយផ្លូវសមាធិគាត់នឹងគិតថាពុតអាក្រក់ហ្នឹងកុំឲ្យគិតអាក្រក់ទៀតព្រោះកាលណាពុតអាក្រក់ពុតបញ្ចេញកាយវិជាឲ្យពុតអាក្រក់បាទអានផ្នែកសមាធិសង្កត់និវរណធម៌ទាំង5មានកម្មចិត្តព្យាបាទតេជៈដើមហើយដល់វិបស្សនាជ្រៅជាងនោះទៀតលះកលះអាក្រក់តាមផ្លូវបញ្ញាព្រោះតាមបញ្ញាឲ្យមើលឃើញថាខ្លួនយើងជាអនិច្ចទុក្ខអនត្តាមិនមែនធ្វើខ្លួនទេកុំឲ្យបកកានខ្លួនហើយទៅបាក់ធ្វើបាបអ្នកដទៃបញ្ញាកើតឡើងលះបងឯងព្រោះលះបងមិនសាអាក្រក់ព្រោះអាក្រក់នោះមិនមែនទុក្ខដល់ខ្លួនអានឹងទូបញ្ញាវិបស្សនានឹងនិយាយខ្លីទេនិយាយខ្លីវិបស្សនាសិលសមាធិបញ្ញាគោលសំខាន់ណាធ្វើខ្លួននៅបរិសុទ្ធកាយវិជាចិត្តហើយបញ្ញាកើតឡើងថាខ្លួនយើងមិនមែនខ្លួនយើងផងយើងទៅចង់បានអីទៀតព្រោះអនត្តាធរស្លាប់កើតចាស់ជាងស្លាប់មានខត់បានណាច្បាប់ធម្មជាតិវិញ្ចឹងបើប្រពុតឲ្យគិតឲ្យជ្រៅបញ្ញាហ្នឹងឯងបើគិតអានឹងធ្វើខ្លួននៅបរិសុទ្ធហើយទៅខ្ញុំបាទសូមគុំចាស់ខ្ញុំប្រកាសថាសូមក្រាបថ្វាយបង្គំលាប្រគំចាស់តែប៉ុណ្្នឹងសិនហើយជុំជូនពរដល់ប្រគំចាស់ឲ្យជួបតែនឹងសុខភាពល្អនិងសេចក្តីចម្រើនតទៅមុខទៀតសូមក្រាបថ្វាយបង្គំលាតែប៉ុណ្្នឹងទៀតបាទសូមចម្រើនពរលេចាលោកនាងកញ្ញាទៅបានស្ដាប់កិច្ចសម្ភាសន៍របស់លោកសេកបណ្ឌិតជាមួយបដិជ្ជគុណហុកសាវ៉ាន់ដែលជាបច្ចៃអធិការវត្តខ្មែរនៅទីក្រុងម៉ុងរ៉េអាល់ប្រទេសកាណាដាស្ដីអំពីអត្តន័យនៃការផ្លាស់ប្ដូរឆ្នាំចាស់និងទួលនីតិរបស់ប្រជាពលរដ្ឋព្រមទាំងថ្នាក់ដឹកនាំជាតិសម្រាប់ឆ្នាំថ្មីចាសូមអរគុណThank you.
ចាលោកនាងជាទីមេត្រីអ្នកខ្លំមើលនយោបាយសង្កេតឃើញថាក្នុងឆ្នាំ2021នេះមានព្រឹត្តិការណ៍នយោបាយមួយចំនួនកើតឡើងគួរឲ្យកត់សម្គាល់ចាព្រឹត្តិការណ៍ធំធំទាំងនោះរួមមានការរកឃើញទីយាតស្នងតំណែងនាយករដ្ឋមន្ត្រីរបស់ត្រកូលហ៊ុនជំហររបស់លោកកឹមសុខាពាក់ព័ន្ធនឹងលោកសំរងស៊ីនិងការដើរបញ្ច្រាស់ទិសរបស់លោកហ៊ុនសែនក្នុងនាមជាប្រធានបដូវេនអាស៊ានចាប់ពីរដ្ឋធានី Washington លោកមូណារ៉េតរាយការណ៍ពីស្ដារជំនវិញព័ត៌មាននេះមុនដាច់ឆ្នាំចាស់ឆ្នាំសកលផ្លាស់ចូលឆ្នាំថ្មីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលបានកាន់អំណាចអស់រយៈពេល36ឆ្នាំមកហើយនេះធ្វើបានសម្រេចនៅក្នុងការស្រោតលើកបន្ទប់កូនប្រុសច្បងរបស់លោកកលូហ៊ុនម៉ាណែតដែលជាមន្ត្រីយោធាឲ្យក្លាយជានាយករដ្ឋមន្ត្រីបម្រុងលោកហ៊ុនម៉ាណែតបច្ចុប្បន្នមានវ័យ44ឆ្នាំជាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទផងនិងជាមេបញ្ជាការកងទ័ពជើងគោកផងតំណែងទាំងនេះរួមទាំងតំណែងផ្សេងៗទៀតសុទ្ធតែបានមកពីការតែងតាំងដោយឪពុករបស់លោកអ្នកវិភាគនយោបាយឯករាជ្យនឹងជើងចាស់លោកបណ្ឌិតឡាំម៉ុងហៃព្យាករថាកម្ពុជាទៅថ្ងៃមុខនឹងក្លាយជាប្រទេសប្រកាន់របបសឹកនៅតំបន់អាស៊ានសពថ្ងៃប្រទេសមួយដែលជាគំរូនៃរបបសឹកគឺប្រទេសមីយ៉ាន់ម៉ាឬក៏ភូមារបបសឹកភូមាបានធ្វើរដ្ឋប្រហារយោធាដណ្ដើមគ្រប់គ្រងប្រទេសពីគណៈបកនយោបាយដែលដឹកនាំដោយប្រជាពលរដ្ឋស៊ីវិលនិងដែលឈ្នះឆ្នោតភ្លុកទឹកភ្លុកដីក្រោយរដ្ឋប្រហារនេះក្រុមយោធាបានចាប់មេដឹកនាំគណៈបកប្រឆាំងឃុំខ្លួននិងបាញ់សម្លាប់ប្រជាពលរដ្ឋស្លូតត្រង់ដែលតវ៉ាឲ្យស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញអស់ជាង 1,400 នាក់លើពីនេះពួកយោធាបានបន្តធ្វើទុកបុកម្នេញសកម្មជននិងអ្នកនយោបាយបកប្រឆាំងឥតស្រាកស្រានការធ្វើទុកបុកម្នេញលើសម្លេងប្រឆាំងនេះកើតមាននៅប្រទេសកម្ពុជាឥតស្រាកស្រានដែរអ្នកវិភាគនយោបាយដែលកំពុងតែភៀសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុខសង្កេតឃើញថានៅក្នុងឆ្នាំ2021នេះលោកហ៊ុនសែនមិនបញ្ឈប់ការធ្វើទុកបុកម្នេញលើគណៈបកសង្គ្រោះជាតិនោះឡើយលោកបន្តទៀតថាការធ្វើទុកបុកម្នេញសម្លេងប្រឆាំងនេះនឹងនៅបន្តទៅមុខទៀតព្រោះលោកហ៊ុនសែនចង់រក្សាគម្រោងផែនការនៃការផ្ទេរអំណាចឲ្យកូនប្រុសឲ្យបានរលូនខ្ញុំគិតថាសម្រាប់ឆ្នាំ2021គឺជារឿងដ៏អាក្រក់បំផុតសម្រាប់ប្រទេសជាតិវានឹងទៅបង្កើតវិបត្តិផ្សេងផ្សេងទៀតដែលគ្រាន់តែព្យាយាមលើកលោកហ៊ុនម៉ាណែតទៅជានាយករដ្ឋមន្ត្រីហើយធ្វើវិបត្តិទាំងអស់នោះដើម្បីសង្កត់ឲ្យប្រជាពលរដ្ឋកុំឲ្យងើបរួចបើប្រជាពលរដ្ឋងើបរួចខ្លាចផែនការផ្ទេរអំណាចរបស់គាត់មិនបានជោគជ័យជំវិញគម្រោងនៃការផ្ទេរអំណាចទៅកូនប្រុសរបស់លោកនេះលោកហ៊ុនសែនបង្ហាញភាពច្របូកច្របល់និងធ្វើឲ្យសាធារណជនទូទៅភាន់ច្រឡំអំពីសារនយោបាយរបស់លោកដែលម្ដងលោកថាលោកនឹងបន្តធ្វើជានាយករដ្ឋមន្ត្រីអស់មួយជីវិតឬទាល់តែលែងចង់ពួកខ្ញុំនៅតែបន្តនៅនឹងងាយងាប់ទៅណាឥឡូវបានវាក់សាំងចូលខ្លួនទៀតអត់ងាយងាប់សោះហើយខ្ញុំអត់ប្រកាសឥឡូវឈប់ប្រកាសពីរឿង10ឆ្នាំ20ឆ្នាំធ្វើឲ្យតាល់តែឈប់ចង់ធ្វើកុំឲ្យវាវាក់ពេកបន្តិចផ្ទេរអំណាចឲ្យហ៊ុនម៉ាណែតបន្តិចផ្ទេរអំណាចឲ្យទៅអ្នកនេះឲ្យទៅនោះឥឡូវមិនបាច់ទេហ្មងនៅយ៉ាងទៅហ្មងការលើកឡើងរបស់លោកហ៊ុនសែនកាលពីថ្ងៃទី4ខែមីនានៅមន្ទីរពេទ្យកាឡាម៉ែតនោះផ្ទុយស្រឡះពីសម្ដីរបស់លោកកាលពីពេលមុនៗកាលនោះលោកថានឹងឈប់ធ្វើនាយករដ្ឋមន្ត្រីនៅពីអាណត្តិទៀតឬក៏នៅត្រឹមអាយុ78ឆ្នាំក៏ប៉ុន្តែកាលពីថ្ងៃទី29ខែធ្នូថ្មីៗនេះលោកក្រឡាស់សម្ដីនេះទៀតដោយលោកថាលោកនឹងលែងធ្វើជានាយករដ្ឋមន្ត្រីចាប់ពីឆ្នាំ2023ខាងមុខនេះតទៅហើយខ្ញុំសូមបញ្ជាក់ពេលនេះខ្ញុំជានាយករដ្ឋមន្ត្រីក្រោយឆ្នាំ2023ខ្ញុំទៅជាឪនាយករដ្ឋមន្ត្រីដល់2040ខ្ញុំនឹងក្លាយទៅជាជីតានាយករដ្ឋមន្ត្រីចាំមើលសារច្របូកច្របល់ម្ដងថាយ៉ាងនេះម្ដងថាយ៉ាងនោះបែបនេះធ្វើឲ្យអ្នកខ្លំមើលសង្គមសង្ស័យអំពីភាពមិនប្រក្រតីនៅក្នុងជួរមន្ត្រីគណៈបកកណ្ដាលអំណាចដែលអាចមិនយល់ស្របនឹងការលើកបន្ទប់លោកហ៊ុនម៉ាណែតឲ្យស្នងតំណែងនាយករដ្ឋមន្ត្រីនេះម្ល៉េះហើយការបោះឆ្នោតសម្ងាត់នៅក្នុងការជ្រើសរើសបេក្ខជននាយករដ្ឋមន្ត្រីបន្តវេនដែលធ្វើនៅក្នុងពិធីសន្និបាតបកកណ្ដាលអំណាចកាលពីថ្ងៃទី24ខែធ្នូនោះត្រូវបោះដោយលើកដៃជំនួសវិញជាលទ្ធផលសមាជិកគណៈកម្មាធិការកណ្ដាលរបស់គណៈបកនេះចំនួន775នាក់បង្ហាញដៃគាំទ្រលោកហ៊ុនម៉ាណែតដើម្បីក្លាយជាបេក្ខជននាយករដ្ឋមន្ត្រីកម្ពុជាបន្តវេនបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជំរឿនរឿងនេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានអះអាងថាផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជានៅតែរឹងមាំដដែលក្នុងពេលជាមួយគ្នានេះលោកថារដ្ឋាភិបាលនឹងមិនបន្ធូរដៃឲ្យសកម្មជននិងមេដឹកនាំគណៈបកប្រឆាំងទេព្រោះពួកគាត់ចាត់ទុកអ្នកទាំងនោះថាជាក្រុមឧទាម
នៅជិតដំណាច់ឆ្នាំចាស់នេះដែរស្របពេលរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកកណ្ដាលអំណាចផ្ដាច់មុខធ្វើទុកបុកម្នេញសកម្មជននិងមន្ត្រីគណៈបកប្រឆាំងអត់ស្រាក់ស្រានស្រាប់តែប្រធានគណៈបកសង្គ្រោះជាតិលោកកម្មសុខាដែលរក្សាការស្ងៀមស្ងាត់ជាង4ឆ្នាំមកហើយនោះនៅចុងខែវិច្ឆិកាចេញសារព្រមានលោកសំរងស៊ីឲ្យឈប់យកឈ្មោះនិងរូបថតរបស់លោកទៅប្រើប្រាស់ភ្ជាប់ជាមួយនឹងសកម្មភាពនានាដែលពុំមានការអនុញ្ញាតឬគាំទ្រពីលោកកន្លងមកសារនិងរូបថតដែលលោកសំរងស៊ីប្រើប្រាស់គឺកម្មសុខានិងសំរងស៊ីជាមនុស្សតែមួយរូបភាពលោកកម្មសុខានិងលោកសំរងស៊ីកាន់ដៃលើកឡើងទៅលើនោះគឺជានិមិត្តរូបនៃសម្ព័ន្ធភាពរបស់គណៈបកប្រឆាំងនេះបន្ថែមលើលោកកម្មសុខាកូនស្រីទាំងពីររបស់លោកបានចេញសារជាបន្តបន្ទាប់វាយប្រហារលោកសំរងស៊ីយ៉ាងចាស់ដៃដែរប្រការនេះធ្វើឲ្យមជ្ឈដ្ឋានទូទៅភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះលោកកម្មសុខាស៊ូទ្រាំរក្សាភាពស្ងៀមស្ងាត់អស់រយៈពេលជាង4ឆ្នាំតាំងតពីគេរំលាយគណៈបកសង្គ្រោះជាតិលោកមិននិយាយអ្វីសោះក៏ប៉ុន្តែពេលនេះស្រាប់តែលោកថ្លែងសារដែលអ្នកសង្កេតការមួយចំនួនមើលឃើញថាមិនចំណេញដល់សម្ព័ន្ធភាពគណៈបកសង្គ្រោះជាតិនេះទៅវិញក៏ប៉ុន្តែលោកសំរងស៊ីចាត់ទុកសាររបស់លោកកឹមសុខាថាមិនមែនធ្វើចេញពីបេះដូងនោះទេព្រោះលោកកឹមសុខាកំពុងស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការដែលតុលាការហាមឃាត់សិទ្ធិធ្វើនយោបាយលោកសំរងស៊ីថាសេចក្តីថ្លែងការណ៍នោះគឺជាលទ្ធផលនៃការគម្រាមកំហែងពីសំណាក់លោកហ៊ុនសែនដែលភ័យខ្លាចជាទីបំផុតចំពោះឯកភាពនៃអ្នកប្រជាធិបតេយ្យខ្មែរហើយដែលចាប់លោកកឹមសុខាធ្វើជាចំណាប់ខ្មាំងរបស់គាត់ដូចគ្នានេះដែរមន្ត្រីសិទ្ធិមនុស្សអន្តរជាតិថាកំទាន់ជឿសារនយោបាយលោកកឹមសុខាលោកថាប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាកំពុងរងគំនាបនឹងការគំរាមកំហែងពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលក្នុងស្ថានភាពបែបនេះមេបក្សប្រឆាំងរូបនេះមិនអាចថ្លែងសារនយោបាយដោយសេរីនិងអស់ពីចិត្តបាននោះឡើយនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brad Adams ថាមានតែមធ្យោបាយមួយគត់ដើម្បីឲ្យសាធារណជនទូទៅអាចជឿជាក់លើសាររបស់លោកកឹមសុខាបានគឺទាល់តែលោកកឹមសុខាមានសេរីភាពពេញលេញដោយឥតលក្ខខណ្ឌនិងគ្មានការដាក់សម្ពាធឬការគំរាមកំហែងពីលោកហ៊ុនសែនក្នុងការបន្តដឹកនាំគណៈបក្សសង្គ្រោះជាតិឬបើកគណៈបកនយោបាយថ្មីណាមួយAnd you know, until Kem Sokha can travel freely, can leave the country, can រ៉ាណាលោកកឹមសុខានៅតែមិនទាន់អាចធ្វើដំណើរដោយសេរីដូចជាធ្វើដំណើរចេញទៅក្រៅប្រទេសបានដោយសេរីនោះទេយើងនៅតែមិនអាចដឹងបានថាតើលោកកឹមសុខាគិតពីអ្វីឲ្យពិតប្រាកដទោះជាយ៉ាងនេះក្តីក្នុងស្ថានភាពបែបនេះគឺលោកកឹមសុខានិងមន្ត្រីជាប់បម្រើនៅទៀតកំពុងថឹកក្រោមគំនិតនិងសម្ពាធគ្រប់ពេលវេលាជារួមកាលណានរណាម្នាក់គ្មានសេរីភាពពេញលេញអ្នកនោះមិនអាចនិយាយអ្វីបានតាមសន្យាពិតប្រាកដរបស់ខ្លួននោះឡើយក្រៅពីព្រឹត្តិការណ៍នយោបាយនៅក្នុងប្រទេសពាក់ព័ន្ធនឹងសាររបស់លោកកឹមសុខានឹងការលើកបន្ទប់កូនលោកហ៊ុនសែនឲ្យត្រៀមស្នងតំណែងនាយករដ្ឋមន្ត្រីកម្ពុជានេះកម្ពុជាបានធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលដោយព្រឹត្តិការណ៍ដើរបញ្ច្រាស់ទិសរឿងវិបត្តិនយោបាយនៅប្រទេសមីយ៉ាន់ម៉ាឬក៏ភូមាអ្នកសិក្សាការអភិវឌ្ឍសង្គមលោកបណ្ឌិតសេងសេរីសង្កេតឃើញព្រឹត្តិការណ៍នោះថាធំព្រោះលោកហ៊ុនសែនប្រកាសចេញមុខជួយដោះស្រាយជម្លោះនយោបាយនៅប្រទេសភូមាក្នុងនាមជាប្រធានអាស៊ានបដូវេននៅក្នុងឆ្នាំ2022ខាងមុខក្នុងពេលដែលប្រទេសអាស៊ានជាច្រើនរួមទាំងប្រធានអាស៊ានជិតផុតអាណត្តិផងនាំគ្នាជំទាស់លោកបន្តថាជំហរលោកហ៊ុនសែនបានធ្វើឲ្យខុសប្លែកពីប្រធានអាស៊ានមុនលោកប្រួយបារម្ភថាការស្វែងរកដំណោះស្រាយនយោបាយនេះអាចធ្វើឲ្យប៉ះពាល់ដល់នយោបាយនៅក្នុងតំបន់អាស៊ានព្រោះកម្ពុជារងការថ្កោលទោសជុំទិសពីសហគមន៍អន្តរជាតិរឿងរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យដែលនេះបញ្ជាក់ថាកម្ពុជាដោះស្រាយវិបត្តិខ្លួនឯងមិនចេញផងតើមានមុខអ្វីទៅដោះស្រាយបញ្ហាប្រទេសដទៃចេញនោះទន្ទឹមនឹងរដ្ឋាភិបាលប្រឹងប្រែងនៅក្នុងការចង់ទៅដោះស្រាយចំនួននៅភូមិរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នក៏គួរតែពិចារណាឡើងវិញនៅក្នុងការដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាដែរជំវិញបញ្ហានេះអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានឆ្លើយតបថាការដោះស្រាយនយោបាយនៅប្រទេសភូមាគឺជាទូនាទីរបស់លោកហ៊ុនសែននៅក្នុងនាមជាប្រធានអាស៊ានលោកអះអាងទៀតថាវិបត្តិនយោបាយនៅប្រទេសភូមានេះមិនខុសពីវិបត្តិនយោបាយដែលលោកហ៊ុនសែនធ្លាប់បានឆ្លងកាត់និងបានដោះស្រាយកាលពីប្រមាណទសវត្សរ៍មុននោះដូច្នេះការអញ្ជើញរបស់សម្ដេចតេជោគឺដើម្បីឲ្យជីវិតរបស់ប្រជាពលរដ្ឋឯភូមាចាកចេញពីវិនាសកម្មឬសោកនាដកម្មដែលកើតចេញពីសង្គ្រាមស៊ីវិលក្រុមអ្នកវិភាគលើកឡើងស្រដៀងគ្នាថាឆ្នាំ2022ខាងមុខស្ថានភាពវិបត្តិនយោបាយនៅកម្ពុជានឹងមិនមានភាពល្អប្រសើរនោះឡើយព្រោះរដ្ឋាភិបាលលោកហ៊ុនសែននឹងបន្តប្រើអំណាចគៀបសង្កត់ប្រជាពលរដ្ឋសកម្មជនសិទ្ធិមនុស្សបរិស្ថានធនធានធម្មជាតិនិងសកម្មជននយោបាយជាដើមដោយអ្វីដែលលោកហ៊ុនសែនបានធ្វើនៅក្នុងរយៈពេលជាង4ឆ្នាំចុងក្រោយនេះខ្ញុំបាទឈ្មោះណារ៉េត What's your Azizari ប្រធានាធិបតី Washington
ចាលោកលានកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចាយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកលាននិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចា៎នាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលា